ទស្សនិកជនជាទីមេត្រីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញបញ្ជាបន្ទាន់មួយឲ្យចេញអន្តរាគមន៍ជួយនាវាទេសចរខ្មែរ4គ្រឿងដែលវៀតណាមមិនអោយចូលចតការដាក់បញ្ជាឲ្យចេញអន្តរាគមន៍ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាទៅលើនាវាទេសចរទាំង4គ្រឿងនោះបានកើតមានឡើងបន្ទាប់ពីម្ចាស់នាវានេះបានស្នើដោយផ្ទាល់ទៅកាន់សម្ដេចតេជោនាយករដ្ឋមន្ត្រីតាមរយៈ Facebook ការដែលវៀតណាមមិនអនុញ្ញាតឲ្យចូលចតនេះធ្វើឲ្យនាវាមួយគ្រឿងទៀតមិនមានអ្នកទេសចរទេមានតែអ្នកបម្រើលើនាវាប៉ុណ្ណោះលោកទេស្រមន្ត្រីសុនចន្ទថុលបានប្រាប់អង្គភាពព័ត៌មាន អគុណសន្តិភាពដែលធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនសន្តិភាពបានផ្ដល់នូវសេចក្តីសុខដល់មនុស្សទាំងឡាយយើងជួយធរៈគ្នាយើងជាពលរដ្ឋរស់ក្នុងសង្គមដែលមានអារ្យធម៌ខ្ពង់ខ្ពស់ដើម្បីអភិវឌ្ឍប្រទេសជាតិរបស់យើងឲ្យកាន់តែមានការរីកចម្រើន និងបង្កើនជីវភាពកាន់តែសម្បូរសប្បាយជាមួយនឹងបំណងប្រាថ្នារស់នៅមានផាសុកភាពយើងទាំងអស់គ្នាត្រូវចូលរួមថែរក្សាទីក្រុងរបស់យើងឲ្យក្លាយជាទីក្រុងស្អាតមានសុភមភាពសម្រាប់ធ្នាប់មានអនាម័យនិងបរិស្ថានល្អទីក្រុងស្អាតចាប់ផ្ដើមពីយើងទាំងអស់គ្នាតាមពីទីក្រុងស្អាតចូលយើងទាំងអស់គ្នាចូលរួមបង់ប្រាក់ថ្លៃសេវាប្រមូលសំរាមនិងសំណង់រឹងរាជធានីភ្នំពេញតាមរយៈ ACLIDA តនចិត្ត ATM ACLIDA ACLIDA Internet តាម App របស់ដៃគូនិងតា